ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកនិងនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តឬ ព្រឹត្តិការណ៍ស្នេហ៍ជនលោកនាងបានទទួលជ្រាបហើយពីសមត្ថភាពក៏ដូចជាទឹកដមសម្លេងរបស់ប្រនាងតូចនៅរដំចេណាហើយការពីពេលថ្មីៗកន្លងទៅនេះប្រនាងក៏បានបង្ហាញនូវភាពញាក់ផ្អើលជូនទៅកាន់ព្រឹត្តិការណ៍ស្នេហ៍ជននិងរូបសម្រស់ដ៏ស្រស់ស្អាតនៅក្នុងឈុតថ្មីដែលមានឈ្មោះថាទេពធីតាបុប្ផាសួរ នៅវគ្គមុនទស្សនិកជនធ្លាប់តែបានស្ដាប់នៅសំនៀងដ៏ពីរោះរបស់ប្រនាងតូចនៅរដំជេណាតែសម្រាប់វគ្គនេះពីកម្មវិធីសំណុំអារម្មណ៍ទស្សនិកជនមកទស្សនាអំពីសម្រស់របស់ប្រនាងតូចនៅក្នុងឈុតប្រពៃណីរួមជាមួយនឹងឈុតបុរាណស្អាតប្លែកផ្សេងទៀតដែលប្រនាងតូចបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ជាពិសេសគឺឈុតឆ្នៃថ្មីដែលមានឈ្មោះថាទេពធីតាបុប្ផាសួរ ក្នុងនោះផងដែរព្រះនាងបានសរសេរថានេះជាឈុតសម្លៀកបំពាក់ឆ្នៃថ្មីមួយដែលចម្លងចេញពីឈុតព្រះនាងអន្តរទេវីនៅលើប្រាង្គមហាប្រាសាទនៃបុព្វបុរសខ្មែរយើងទម្រង់សម្លៀកបំពាក់ឆ្នៃថ្មីមួយនេះប្លែកហើយស្អាតគួរឲ្យចាប់អារម្មណ៍ដែលជាស្នាដៃដ៏ល្អមួយរបស់យុវជនឆ្នៃម៉ូដជំនាន់ថ្មីនេះដែលបានប្រសិទ្ធនាមឈ្មោះថាទេពធីតាបុប្ផាសួរ ខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះយុវជនឆ្នៃម៉ូដដ៏មានស្នាដៃនៃសម្អាងការបុប្ផាសួរដែលបានរចនាម៉ូដដ៏ស្រស់ស្អាតជាពិសេសសម្រាប់រូបខ្ញុំក្នុងឱកាសនេះផងដែរសូមបងប្អូនទាំងអស់ថែខ្លួនដោយប្រុងប្រយ័ត្នខ្ពស់ហើយគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាល ដើម្បីប្រឆាំងជំងឺកូវីដ-19ដែលកំពុងរាតត្បាតនៅក្នុងប្រទេសជាណាចក្រកម្ពុជាក៏ដូចជាពិភពលោកទាំងមូលខ្ញុំក៏សូមជូនពរពុកម៉ែមីមីងបងប្អូនសុខសប្បាយទាំងអស់គ្នា ក៏សូមជម្រាបជូនទស្សនិកជនឲ្យបានទទួលជ្រាបថាបើទោះបីជាព្រះនាងមានវ័យត្រឹមតែ9ប្រាំវស្សាពិតមែនប៉ុន្តែព្រះនាងតូចមានសមត្ថភាពមិនធម្មតាទាំងការរាំរបាំប្រពៃណីសម្ដែងចម្រៀងនិងក្បាច់រាំសម័យគេសង្កេតឃើញថាព្រះនាងតូចកាន់តែធំពេញវ័យពេញរូបពេញរាងជាមួយនឹងទម្រង់ព្រះភ័ក្រតូចក្រមិច្ចស្រស់ស្រស់ភាស្អាតផុសផង់គួរជាទីស្រឡាញ់របស់មហាជនគ្រប់រូប